អស្រាអេអូនយកចេញបាទគិតលុយមែនបងអត់ទេយក10នេះចេញហើយឲ្យក្រោនណាញ់ចំណាយមក10ទៀតមកស្រាក្រោនណាញ់ទីណាញ់រសជាតិដ៏ល្អឥតខ្ចោះបានមកពីធញ្ញជាតិនៃប្រទេសស្កុតឡែនជួបជុំរីករាយនឹងរសជាតិដ៏ស្រទន់ក្រោនណាញ់ទីណាញ់ឡើងទៅកាន់កម្រិតនៃរសជាតិ